តែមេដឹកនាំខ្មែរមិនប្រាកដពលវៀងប៉ារីនេះមេដឹកនាំខ្មែរបច្ចុប្បន្នអ្នកនឹងធ្វើឲ្យត្រកូលអ្នកពួយពងវងត្រកូលមេដឹកនាំចំនួនក្រោយដែលមានសន្តានជាមេដឹកនាំបច្ចុប្បន្ននេះនឹងទទួលថ្មបាក់យ៉ាងធ្ងន់ធ្ងរពីព្រោះការផ្ទេររបបដឹកនាំការផ្ទេរនៅមេដឹកនាំដែលមិនប្រើប្រាស់ឯកព្រមព្រៀងប៉ារីស្មើនឹងមានរដ្ឋប្រហារនឹងមានរដ្ឋប្រហារនឹងមានការបះបោរនឹងមានការធ្វើបដិវត្តនេះគឺជារឿងដែលកើតឡើងមុន23តុលាការមួយកាលមិនទាន់មានកិច្ចព្រមព្រៀងប៉ារីការធ្វើការបះបោរការធ្វើរដ្ឋប្រហារគឺនឹងកើតឡើងដូច្នេះមេដឹកនាំខ្មែរបច្ចុប្បន្នបើកាលណាប្រហែសនឹងប្រើកិច្ចព្រមព្រៀងប៉ារីខ្លួនកូនរបស់ខ្លួនកុំសង្ឃឹមថាដឹកនាំប្រទេសបានឬសោះការបះបោរការធ្វើរដ្ឋប្រហារនឹងអំពើដែលមានការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងពិបរទេសនឹងកាត់ឡើងដែលមេដឹកនាំបច្ចុប្បន្នមិនអាចទប់ទល់បានហើយមេដឹកនាំអនាគតទទួលស្មោះបាក់ក៏ទប់ទល់មិនបានបាទសូមអរគុណបាទលោក